បង្គំព្រះអង្គនៅកន្លែងនោះនៅក្នុងក្រោមដីកន្លែងកប់សពពួកសាវកកប់ខ្មោចពីព្រោះជាកន្លែងមានសន្តិសុខគេអត់រវល់យើងទេគេនៅលើផ្សារនៅលើដីលើផ្សារនៅអីទៅយើងទៅរត់រត់ទៅខាងក្រោមនោះគេអត់ចាប់ផ្លឹកយើងទេយើងក៏បានសុខបានស្រួលដែរហើយរឿងហ្នឹងបានបកកើតទៅជា tradition ប្រពៃណីទំនៀមទម្លាប់មកបានយើងមានអស់ទាំងនេះប្រមាណអ្នកដឹងឬអស់ទាំងនោះយើងអត់មានគំរូទេកម្ពីអត់បានប្រាប់គំរូថាសង់ឆើតយ៉ាងម៉េចទេមាន altar នេះអាសនានេះដាក់ភ្លើងដាក់ផ្កាអីនេះតុកអីនឹងរបៀបជាភ្នៅដែលរំលឹកសពតពួកសាវកដែលគេសម្លាប់មានជាទៀនមានជាអីការយូការីសក្រោយមកទៅជាពិធីបុណ្យពិធីសាសនានោះកើតចេញពីតនឹងមកវិហាររបស់គ្រីស្ទានមិនមែនកើតនៅលើទឹកដីស្របច្បាប់ទេគឺយើងនេះគឺអ្នកដែលប្រឆាំងសង្គមប្រឆាំងរដ្ឋអំណាចប្រឆាំងប្រពៃណីទំនៀមទម្លាប់ទាំងអស់ព្រះវិហារដាយអាណាព្រះវិហារសាសនាផ្សេងផ្សេងសិតតែមាសគេសង់ខលំខ្ពស់ខ្ពស់យ៉ាងស្អាតយើងរត់ចូលក្រោមដីថ្វាយគុំព្រះនេះកំណត់នេះជាប្រវត្តិរបស់យើងកុំឲ្យភ្លេចអំពីប្រវត្តិរបស់យើងភ្លេចហើយបានជាព្រះវិហារនីមួយនីមួយនៅសល់តែកៅអីពួកអត់ចង់ដឹងទេគោលបំណងរបស់ព្រះវិហារគឺបង្រៀនអំពីព្រះបន្ទូលរបស់ព្រះស្វាតសង្វាតស្វាតជាយក្នុងការសិក្សាព្រះបន្ទូលព្រះអង្គឥឡូវព្រះវិហារសប្តាហ៍ថ្ងៃទៅជាក្លឹបទៅជា social club ទៅជាកន្លែងសមាគមអានគម្ពីរអធិប្បាយបន្តិចតិចទៅបានហើយក៏អាចច្រើនពេកវែងពេកគិតធុញគិតទ្រាន់ខ្លីៗទៅ short sermon illustration នឹងឲ្យទីហោធ្វើឲ្យគេសប្បាយគេទះដៃគេលោតកញ្ឆេង style homiletic style preaching homiletic គេបដូរយកសេចក្តីបង្រៀនពិតប្រកបសេចក្តីបង្រៀនរបស់ពួកសាវកទៅជាបន្ធូរបន្ថយទៅជាសេរីនិយមទៅជាស្រាលស្រាលដូច្នេះលោកកៃវាបានចូលមកក្នុងព្រះវិហារទស្សនវិជ្ជាចិត្តសាស្ត្រអ្វីទាំងអស់បានចូលមកជំនួសព្រះបន្ទូលព្រះហើយព្រះបន្ទូលព្រះកាន់តែតិចទៅតិចទៅនៅក្នុងព្រះវិហារមួយមួយអត់ចង់កាន់កាពីទេអត់ចង់អានកាពីទេអត់ចង់ស្ដាប់កាពីទេអត់ចង់ស្ដាប់សេចក្ដីអធិប្បាយទេខ្សោយទៅខ្សោយទៅឥឡូវឃើញហើយលទ្ធផលគឺយើងកាន់តែអស់ទៅអស់ទៅព្រះវិហារកាន់តែខ្សោយទៅខ្សោយទៅដល់តែខ្សោយទៅខ្សោយទៅលោកកៃវាកាន់តែខ្លាំងឡើងខ្លាំងឡើងខ្លាំងឡើងវាចូលមកក្នុងព្រះវិហារក្រុមជំនុំក៏ខ្សោយទៅខ្សោយទៅហើយរឿងដែលកើតឡើងនៅក្នុងសហរដ្ឋអាមេរិកនេះបងប្អូនអត់ដឹងគេហៅថា Great Awaken វាមិន First មាន Second ពី1800ជាងហ្នឹង1700ក៏មាន1800ជាងប្រវត្តិនៅសហរដ្ឋអាមេរិកយើងនេះឯងដែលព្រះអង្គបានដាស់ហៅពួកអាមេរិកាំងគ្រប់ជំនុំទាំងអស់ហៅថា Camp Meeting ជំនាន់ដើមប្រជុំគ្នាបោះតង់ក្តៅផងអីមនុស្សរាប់ម៉ឺនសែននាក់មកប្រជុំនៅក្នុងតង់អធិដ្ឋានថ្វាយបង្គំព្រះកា Great Awakening ហើយដល់លោក John Wesley ដែលព្រះវិហារមួយចំនួនដើរតាមគាត់គាត់ចេញទៅអធិប្បាយតាមតង់គាត់ជិះសេះជិះសេះមិនដឹងពួក Methodist អត់ដឹងទេមើលទៅប្រវត្តិរបស់វីរៈពួកបរិសុទ្ធរបស់ Methodist Methodism គាត់ជិះសេះដែលមានចម្ងាយរាប់ពាន់ម៉ាយច្រើនជាងណាប៉ូឡេអុងទៅទៀតណាប៉ូឡេអុងគឺជាឧត្តមសេនីយ៍ម្នាក់ដែលវាយប្រហារវិទ្យទឹកដីនៅអឺរ៉ុបខ្លាំងជាងគេណាប៉ូឡេអុងប៉ុន្តែលោកយ៉ន វេសលីជិះសេះដើរផ្សាយនឹងល្អហើយអានគម្ពីរនៅលើខ្នងសេះមួយថ្ងៃគាត់គេងតែ4ម៉ោងឯង
មែនដូចខ្ញុំឯងខ្ញុំ10ម៉ោងមួយថ្ងៃក៏គេងតែ4ម៉ោងទេសិក្សាអានគម្ពីរបានទីក៏បង្កើតមេថូតនេះមកពីពាក្យមេថូតចាញ់ផ្សាយដំណឹងល្អធ្វើឲ្យមនុស្សបានជឿព្រះអង្គច្រើនមែនទេហើយរឿងមួយទៀតដែលបងប្អូនអត់ដឹងវិហាររបស់មេតពីដើមខ្ញុំមិនចង់និយាយពីយូណាមេតនេះទេតែ emerge ឆ្នាំ1963ទេវិហារ The Temple នេះផ្លូវទី17ហ្នឹងវាមាន2មួយខាងនេះមួយខាងនោះឆែកពីដើមវានៅខាងនេះទេឆែកនេះឆែកអស់ Brethren ពួកអាឡម៉ង់រួចហើយBrethren ហ្នឹង United Brethren ហ្នឹងគេរួមជាមួយ Methodism ហ្នឹងទៅបានគេបង្កើតទៅជា United Methodist នេះប្រវត្តិរបស់ Methodist នេះប្រវត្តិសាស្ត្រ church history ពីពីតាមដើមយើងហៅថា East and West Coast ខាងកើតខាងលិចពីតាមដើមខាងលិចនេះវាអត់សូវមានមនុស្សអត់សូវមានអីទេគឺពួក Methodist នេះឯងបើមិនជឿទេធ្វើការពិចារណា check ឲ្យមើលទៅវិហារវាមានពីរគណៈនិកាយដែលចាញ់ជាងគេមួយគឺពួកមេតាឌីសណាសង់វិហារច្រើនមែនទែនទិញដីច្រើនមែនទែនពួកខាងវ៉េសខោតាំងពីខាងលិចនេះបែកខាងលិចនេះបើមិនជឿទេបើកឡានមើលឃើញវិហាររបស់ពួកមេតាឌីសច្រើនជាងគេហើយមួយទៀតពួកប្រេសបាត្រៀនវិទីហ្មងទិញដីទិញអីអីសង់ព្រះវិហារហើយទាំងអស់គ្នាខ្ញុំស្រង់ពាក្យលោកគ្រូនេះទេលោកគ្រូនឹងក៏ឈ្មោះLand Scott ជា United Methodist Reverend គេអូដែនគាត់ជា Professor Church Ministry Church History ក៏បង្រៀនគាត់ថាថ្ងៃមួយគាត់ទៅលេង USC Campus នាម USC UCC UCC យើងមាន2 system មួយ UCC មួយគាត់ថា UC ហើយគាត់សួរកូនសិស្សគាត់ថានោះរូបសំណាកមួយម្នាក់ដែលឈរនោះឈរនៅរូបសំណាកនោះស្គាល់ដល់ហ្នឹងឯងសួរកូនសិស្សនៅក្នុង Campus UC អត់ស្គាល់តាំងឯងទៅលោកយ៉នវ៉េសលីលោកយ៉នវ៉េសលីនឹងឯងជាអ្នកបង្កើត UCC នេះប្រព័ន្ធ system education នេះហើយកូនសិស្សមកក្រៅវត្តស្គាល់នឹងបែបមុខទៅកាន់ណាដូច្នេះភារកិច្ចរបស់ក្រុមជំនុំគោលបំណងរបស់ព្រះវិហារនេះដែលពួកឥឡូវយើងចូលមកដល់ពួក Puritan តិចអត់ស្គាល់ពួក Puritan តិចដល់យើងសង្ខេបមកដល់ពួកភេក្រាមមកដល់សកអាមេរិកពួក Puritan គឺគេសោកចិត្តឲ្យកូនចៅគេសិក្សាព្រះបន្ទូលដំបូងឡើយអត់មាន textbook ទេមានតែកាពីហើយគឺស្ត្រីអាចជាអ្នកបង្រៀនកូនក្មេង Sunday school ពីណាដឹងខ្លះប្រវត្តិសាស្ត្រ Sunday school ប្រវត្តិរបស់ education system បង្រៀននៅក្នុងវិហារឬក៏នៅក្រោមដើមឈើនៅក្រោមអតិសេះស្ត្រីគឺស្ត្រីដែលជាព្រះស្ត្រីដែលចេះអសរអត់មានសាលាទេអត់មានអត់មាន US Department of Education អត់មាន Long Beach Unified District អត់មានអត់អីក៏អត់មានទាំងអស់គឺស្ត្រីទាំងឯងជាអ្នកបង្រៀនអត់មានជួយស្រួលបួលផងនៅក្រៅម៉ាតេសទេបង្រៀនកូនក្មេងអត់ចេះអានកម្ពីហើយបង្រៀនម៉ាតេម៉ាទិកទីទួចលេខអីទីទួចតែប៉ុណ្្នឹងឯងដំបូងឡើង Education អត់ប៉ុណ្្នឹងវាអត់មាន Education អត់មាន System អត់មាន Science អត់អីទេដែលពួកភេក្រាមចូលមកស្រុកអង់គ្លេសហើយគេវាទីមកដល់ខាងលិចនេះដូច្នេះបើអត់មានគ្រឹះមូលដ្ឋានព្រះវិហារនៅក្នុងក្រោមព្រះបន្ទូលព្រះអង្គទេពិភពលោកទាំងមូលខ្ញុំមិនមែនជាអាមេរិកកាំងទេពិភពលោកទាំងមូលគឺរស់នៅក្នុងពិភពដ៏ងងឹតហើយបើអត់មានព្រះវិហារគ្រីស្ទានទេអត់មានព្រះបន្ទូលរបស់ព្រះទេយើងរស់នៅតែក្នុងក្រោមសាសនា2 3ទេសាសនាខាងមូស្លីមសាសនាខាងពុទ្ធសាសនាឬក៏ព្រហ្មញ្ញសាសនាតែប៉ុណ្្នឹងឯងហើយមើលទៅអ្នកណាខ្លះចង់រស់នៅក្នុងក្របអំណាចត្រួតត្រារបស់ពួកមូស្លីមរហូតមកដល់សប្តាហ៍ថ្ងៃនេះស្ត្រីគ្មានទាំងសិទ្ធិបើកឡានផងណាទៅពួកអារ៉ាប់ពុទ្ធសាសនាក៏អត់ចម្រើនប្រមាណដែរនៅតែក្នុងវត្តថែអរគុណហើយបានថែរក្សាអក្សរសាស្ត្រខ្មែរប៉ុន្តែក្រៅពីនឹងអត់បានធ្វើអីទាំងអស់អត់បានចម្រើនអីទាំងអស់ខ្ញុំសិក្សាច្រើនណាស់ពីប្រវត្តិខ្មែរឥឡូវនិយាយបកមុខកញ្ចក់តិចចាស់ពេលដែលយើងរត់ចាញ់ពីសៀមវាយបែកអង្គរណាអង្គរសតវត្សទី7 8 9 10 11 12 13 14កំពុងចម្រើនណា
ដល់14សៀមវាចាប់ដើមវាយមកសៀមវាចុះពីចិនមកអាសៀមទៀតវាចុះមកពីចេះជាជនជាតិចិនមួយទៅខាងស្ដាំមួយទៅខាងឆ្វេងនៅទន្លេមេណាមទន្លេមេកុងទន្លេខាងលើទន្លេមេណាមណាមណាមទឹកមេណាមមេទឹកអាមួយទៅខាងឆ្វេងគឺពួកលាវអាមួយទៅខាងស្ដាំគឺពួកសៀមដល់វាបវាយវាទីទៅពេលដែលខ្មែរបានសង់ចម្រើនអស់ហ្នឹងពេលនោះខ្មែរមិនមែនកាន់ព្រះពុទ្ធសាសនាទេកាន់ព្រហ្មញ្ញសាសនាហើយលទ្ធិព្រហ្មញ្ញសាសនានេះគឺលទ្ធិសាហាវលោតកាត់ដុតចាក់ស្ដាច់អង្គរពីដើមមិនមែនឥឡូវមកសុំតាគីរស់ទេឥឡូវគឺទៅស្ពះសុំគីរស់ពីដើមអត់ទេហក់កាប់ពីលើសេះពីលើតំបីកាប់វាទីបើយើងមិនវាទីគេគេវាទីយើងមានតែពីរហ្នឹងឯងហើយកំណត់ខ្លងកំណត់របស់ខ្មែរឥឡូវនេះដល់ពេលដែលយើងចាញ់ពីអង្គរវត្តមកយើងចាប់ដើមពុទ្ធសាសនាចូលពុទ្ធសាសនាចូលយ៉ាងម៉េចទ្រាំទៅនឹងកម្មអាសៀមប្រយោជន៍ដីអស់មកកលោមកបពៈប្រទេសទ្រាំទៅនឹងកម្មខ្មែរយើងជាតិមុនអាយុយើងអស់ពាក់កណ្ដាលទ្រាំទៅនឹងកម្មរបស់ជាតិយើងពីដើមចំណត់ដើមអត់បានទេឥឡូវនេះពុទ្ធសាសនាគេយល់លទ្ធិមួយមកបង្រៀនគឺថាអហិង្សាសំគីរស់គេមកឲ្យយើងរស់ទេឆ្លងកំណត់មតិរបស់ខ្មែរភិកចារគឺអហិង្សាហ្នឹង